it's only if you're leaving, baby, let me down slowly. Let me down. Let me down. បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះដែរវិលត្រឡប់មកជួបខ្ញុំនៅក្នុងវីដេអូមួយបាទវីដេអូនេះដែរគឺខ្ញុំនិយាយអំពីការបង្កើតនៅក្បាលវីដេអូខ្លួនឯងបាទការបង្កើតនៅក្បាលវីដេអូនេះគឺសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់ធ្វើការផុសនៅក្នុង YouTube ណាហ្នឹងហើយការធ្វើក្បាលវីដេអូនេះគឺវាមានភាពងាយស្រួលមែនទែនបាទដោយគ្រាន់តែយើងចូលទៅក្នុង website មួយបាទចូលទៅក្នុង website មួយតែប៉ុណ្្នឹងទេអញ្ចឹងមុននឹងចូលទៅដល់ក្នុងការបង្កើតខ្ញុំសូមឲ្យបងប្អូនជួយចុច Subscribe ហើយនិងចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូរបស់ខ្ញុំដែលថ្មីបាទអញ្ចឹងបងប្អូនសូមជួយចុច Subscribe ផងហ្នឹងហើយអញ្ចឹងបងប្អូនត្រូវតែនេះបងប្អូនត្រូវមានកម្មវិធីអ៊ីនធឺណិតឬក៏កម្មវិធីជ្រោមនេះបាទបើសិនជាបងប្អូនមានមួយណាគឺបងប្អូនចូលមកក្នុងនឹងមកអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំចូលមកក្នុងកម្មវិធីនេះបាទខ្ញុំចូលមកទៅហ្នឹងអញ្ចឹងត្រង់នេះគឺខ្ញុំសូមបិទនៅ website ហ្នឹងសិនដើម្បីធ្វើការបង្ហាញប្រាប់បងប្អូនបាទខ្ញុំយក new tab អូខេអញ្ចឹងនៅពេលដែលបងប្អូនចូលមកដំបូងនៅក្នុង website នៅក្នុង browser គឺវានឹង load ទម្រង់មកបែបនេះអញ្ចឹងបងប្អូនចុចពាក្យថា search នេះមកហ្នឹងហើយបងប្អូនគ្រាន់តែវាយពាក្យថា pen នេះបងប្អូនទាំងអស់គ្នាវានឹង load មកហើយណានេះវានឹង load website នេះមកអញ្ចឹងបងប្អូនគ្រាន់តែវាយតាមខ្ញុំនឹងមកគឺវាជាការស្រេចបាទបន្ទាប់មកបងប្អូនចុច enter នៅខាងក្រោមនេះមកបាទចុច enter បន្ទាប់មកគឺវានឹងនាំបងប្អូនមកទម្រង់បែបនេះមួយទៀតបាទអញ្ចឹងបងប្អូនគ្រាន់តែ scroll ឡើងមកលើមកបាទបងប្អូនត្រូវរើសក្បាលវីដេអូមួយណាដែលបងប្អូនស្រឡាញ់បាទដែលបងប្អូនពេញចិត្តហ្នឹងហើយបងប្អូនពេញចិត្តវីដេអូមួយណាគឺបងប្អូនយកមួយហ្នឹងមកបាទបើសិនជាយើង scroll ឡើងលើវាអស់អញ្ចឹងបងប្អូនចុចលើពាក្យ more នេះមកបាទគឺវាមានវីដេអូជាច្រើនបាទសម្រាប់ឲ្យបងប្អូនជ្រើសរើសអញ្ចឹងបងប្អូនស្រឡាញ់មួយណាគឺបងប្អូនត្រូវយកវីដេអូមួយហ្នឹងមកអញ្ចឹងបងប្អូនគ្រាន់តែមើលតាមខ្ញុំនៅការធ្វើវីដេអូនេះទៅគឺតាមវីដេអូនេះទៅគឺបងប្អូននឹងខ្ញុំជឿថាបងប្អូនច្បាស់ជាយល់បាទព្រោះវីដេអូនេះវាអត់មានអីត្រូវពិបាកទេហ្នឹងហើយអញ្ចឹងបងប្អូនធ្វើការរងចាំបន្តិចខ្ញុំសូមរើសក្បាលវីដេអូមួយហ្នឹងហើយព្រោះខ្ញុំអត់ចង់កាត់វីដេអូនេះបាទមានច្រើនមែនតើបាទខ្ញុំសូមរើសតិចបងប្អូនទាំងអស់គ្នាបាទសូមខាតម៉ោងតិចហើយតែវាមិនជាបញ្ហាទេព្រោះបងប្អូនទាំងអស់គ្នាដូចធ្វើការរលួយតាម YouTube វាអត់ជាបញ្ហាទេហ្នឹងហើយឥឡូវបងប្អូនទាំងអស់គ្នាបាទខ្ញុំសូមយកក្បាលវីដេអូមួយនេះបាទបើសិនជាបងប្អូនស្រឡាញ់ក្បាលវីដេអូមួយណាគឺបងប្អូនចុចលើក្បាលវីដេអូមួយហ្នឹងមកបាទសម្រាប់ខ្ញុំគឺខ្ញុំស្រឡាញ់វីដេអូមួយនេះអញ្ចឹងខ្ញុំចុចនៅលើហ្នឹងបងប្អូនគ្រាន់តែចុចតាមខ្ញុំមកចុចមកលើវីដេអូហ្នឹងមកបាទបន្ទាប់មកគឺបងប្អូននឹងឃើញពាក្យថា open in នេះមកបាទបងប្អូននឹងឃើញពាក្យនេះហើយបាទបងប្អូនគ្រាន់តែចុចលើហ្នឹងមកបាទចុចលើហ្នឹងមកអក្សរ QQ ហ្នឹងបាទបន្ទាប់មកគឺវានឹងនាំបងប្អូនមកទម្រង់មួយទៀតបាទអញ្ចឹងបងប្អូនមកមើលលើនេះបាទសញ្ញាត្រេ3នៅពេលដែលចូលមកដល់ត្រង់ហ្នឹងហើយបងប្អូនត្រូវមើលសញ្ញាត្រេ3នេះបាទបងប្អូនចុចមកលើហ្នឹងមកបន្ទាប់មកបងប្អូនចុចលើពាក្យនេះមកបាទបន្ទាប់មកនេះវានឹងឃើញពាក្យបកនេះបងប្អូនទាំងអស់គ្នាបាទ text នេះបាទបងប្អូនចុចលើហ្នឹងមកហើយចេះនៅក្នុងក្បាលវីដេអូមួយវាមិនមែនមានអក្សរតែប៉ុណ្្នឹងណាបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាវាត្រូវតែឃើញពាក្យ text បាទអញ្ចឹងនៅត្រង់នេះវានៅគៀនខាងនេះបាទគឺអានេះរៀងពិបាកអូសបន្តិចបាទអញ្ចឹងឥឡូវខ្ញុំសូមធ្វើវីដេអូហ្នឹងសិនចាំខ្ញុំប្រាប់បងប្អូននៅវីដេអូមួយទៀតបាទ
bà nè chích lừa biệt thạch năng máu bong ôn bầm pin chung mùa bò bong ôn máu bà ní nhom bầm pin chung mùa bò cái nhóm bà và top máu cứ bong ôn trời chích lừa năng mùi tiệt máu bà bong ôn trời nè chưa tụm hôm nè chích lừa nè máu bà và top máu nè tụm hôm vía mà rồi pait mà pon pait bà bong ôn chích lừa năng máu bà mà bọn ta mà nhóm cho ai bom ôn tha rư tụm hôm một pon pait năng tới cứ vi rừng cho bà nè vì miền đó là hộ đó 4K và cho bà mình tên chẳng là sao video ní nhóm thưa ca bằng hai prap bom ôn thế chẳng ở nhóm xôm vô nữ ở tụm hôm đại tối bà đại tối vừa pro ấy nó pe để dừng vô tụm hôm đại tối cứ việc đào riêng lứa nữa nè bà việc ọt sơ khát pi lìa chẳng nhóm vô ở buồn nổi pait này sấn bà và to pi dừng rồi tụm hôm rồi hai bom ôn tôi chọi lừa xì nhà tre bay năng tiệt máu bom ôn scroll lang mà lứa bom ôn năng khơi pi ta download bà bom ôn khơi download ní hỏi pi ta download bom ôn chọi mà lừa năng máu bà bom ôn năng khơi pi ta start nè bà start video record và render ní bà bom ôn chọi mà lừa năng máu bạn ở phía đại bong ôn chọi trong năng máu cư viên nè ao Việt Đào này pin sẵn á bong ôn ở khía bà bong ôn phơi cả trăm tích bà ao Việt Đào pin máu như chật pin ấy bong ôn ở khía bà phơi cả trăm tích bong ôn ở khía bà như vì chật pin ấy bà đập môi gì gồng như thế bà to máu bong ôn Việt Đào pin hay bong ôn chật biệt download ní download cho video bà bong ôn chật trong năng máu và to máu vi năng khơi biệt download trong này một tiết nè bong ôn ngọc ní bong ôn chật mà lừa biệt download năng máu bà bong ôn chật lừa biệt open ní máu bong ôn mưa video bà chạm video bà ní video bà chẳng nhôm xôm bẹt thôi coi vĩnh bà chẳng nhôm xôm bằng hai prap bong ôn nơi video một tiết bà video nâng nơi pel đài xâm rạp ta xế pro ai vi ọt bạc cọt ha miền chân ọt thì bà chẳng nhôm vô video ní chỉ mới vì miền là so chả nó tí bà to mắc chốt lửa pi open nâng đài đó bà thưa ca rong trăm tích bong ôn ở khía nhảy bắt to máu bom ôn chốt mà lừa nâng tờ đài máu bà chốt mà lừa piện đi tờ đài đó nè bom ôn hoặc nếu bom ôn mới nè khang nè phổ biến miên tràn mình tên bà thấy nhé nãy miên tràn chẳng ở bom ôn hoặc nếu khơi piện thật thạch ní máu cứ bom ôn chôn cao với nơi lừa nâng tỷ bà vì nơi khang cao mà nè bà vì ai nơi khang cao phổ biến mình bắt cọt nơi khang lừa thế thôi nè bây giờ bom ôn ô cho cao bờ bom ôn chốt thoáng ní cứ việc đá ấy nè bà chọnใน trong cả đàn cái đá tới bom ôn trời mưa kiên khang kiên nè bà bom ôn to là tuy ô nơi lừa khang kiên nâng bà ô nơi lừa khang kiên ní cứ từ việc đá nè tích bom ôn cho lắm ô tận ní cái đá thì bạn chắc như xong thưa video nâng một tiền máu bà chọn lừa ní máu bà miên mua bán cứ bom ôn trời từ xe tầng o máu bà từ xe tiền máu nè bong ôn chật mà lừa năng hói á cứ bong ôn tới khơi nè nó khổm ní một tí đó nè cứ nhé bà chật lừa năng hói mưa khang cao nè bạn dương an tới xe bạn to máu bong ôn chật mà lừa năng một tí đó bà chật mà lừa năng máu lục ở năng chanh máu vay cho môi dương máu to máu bong ôn tới chật thạch năng khổm ní môi bạn việc bạt ở năng với nhá bà chật thạch năng máu cứ vì năng lột từ tùm ruộng đảo mày này bà to máu bong ôn tới chật lừa năng tiến bà bong ôn trời rồi tùm húm bà ní tùm húm bà giọt túi nhung sầm rạp nhung giọt túi sẵn bà
នេះបន្តមកចុចត្រង់នេះទៀតមកបន្តមកបងប្អូនត្រូវ scroll ឡើងមកលើបងប្អូនរកពាក្យថា download បាទបងប្អូនចុចពាក្យថា start វីដេអូនេះមកបាទខ្ញុំសូមឲ្យបងប្អូនជ្រើសរើសយក1080បងប្អូនអរគ្នាបាទ1080បានវានិយាយទៅគឺវីដេអូហ្នឹងគឺច្បាស់បាទដែលយើងយកទៅផុសនៅក្នុង YouTube ណាបើបងប្អូនយកទំហំកាន់តែតូចបងប្អូនគឺពិបាកបន្តិចហ្នឹងហើយអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងគឺបងប្អូនអាចយកទំហំ1080ទៅដើម្បីធ្វើការងាយស្រួលបាទងាយស្រួលក្នុងការផុសនៅក្នុងវីដេអូបាទឲ្យវាបានច្បាស់បន្តិចបាទឥឡូវនីតិវាចិត្តពេញហើយបាទអញ្ចឹងខ្ញុំសូមធ្វើវីដេអូនេះរៀងវាមិនវែងប៉ុន្មានទេបងប្អូនអរគ្នាយ៉ាងច្រើន10នាទីតិចតួចតែប៉ុណ្្នឹងនេះណាហ្នឹងហើយធ្វើការរងចាំបន្តិចទៅបាទពេញហើយចាំតិចមកបាទបន្ទាប់មកបងប្អូនចុចលើពាក្យ download យកវីដេអូនេះមកបាទបន្ទាប់មកតិចទៀតនឹងវានឹង load មកហើយបាទធ្វើការរងចាំតិចនេះ download យើងចុចលើពាក្យ download បន្ទាប់មកចុចលើពាក្យ open បាទបន្ទាប់មកបងប្អូនមើលវីដេអូមកទូចពេកអញ្ចឹងគឺវាអត់ឃើញច្បាស់ទេបាទអញ្ចឹងបានខ្ញុំចង់ឲ្យបងប្អូនរើសយកទំហំ1080ណាបាទអញ្ចឹងវីដេអូខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះដែរបាទអញ្ចឹងបងប្អូនជួយចុច Subscribe ខ្ញុំផងហ្នឹងអញ្ចឹងវីដេអូខ្ញុំសូមបញ្ចប់ត្រឹមនេះហ្នឹងហើយនៅវីដេអូក្រោយទៀតខ្ញុំនឹងបង្ហាញនៅវីដេអូដែលល្អជាងនេះទៀតបាទតែក៏ប៉ុន្តែវីដេអូសំទោសបងប្អូនទាំងគ្នាវីដេអូល្អនេះគឺសម្រាប់តែយើងអត់ចេះទេហ្នឹងហើយអញ្ចឹងបាយបាយជួបគ្នានៅវីដេអូក្រោយទៀត